ក្រុមហ៊ុន TSMC Taiwan Semiconductor Manufacturing Company បានសម្រាប់បញ្ចុះ ការផ្គត់ផ្គង់ឧបករណ៍ semi-conductor ទៅឲ្យអាតិធិជនរបស់ខ្លួនម្នាក់ចាប់តាំងពីថ្ងៃទី11តុល្លារមកនេះបើផ្អែកតាមអ្នកទទួលខុសត្រូវម្នាក់របស់ TSMC ដោយសុំមិនបញ្ចេញឈ្មោះការសម្ដែងនេះគឺបន្ទាប់ពីគេបានរកឃើញថាឧបករណ៍ semi-conductor របស់ TSMC ត្រូវបានគេយកទៅលក់បន្តនិងប្រើប្រាស់នៅក្នុងផលិតផលបច្ចេកវិទ្យារបស់ Huawei ដោយបំពានទៅនឹងវិធានការទណ្ឌកម្មរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកប្រភពដដាលនេះ បញ្ថែមថាក្រុមហ៊ុន TSMC បានចេញចំណាត់ការพลิមพลิមដើម្បីត្រួតពិនិត្យនីតិវិធីនាំចេញឡើងវិញនិងបានជួលដំណឹងទៅអាញាធរអាមេរិកនិងតៃវ៉ាន់ឲ្យបានដឹងផងដែរសូមបញ្ជាក់ថាក្រុមហ៊ុន TSMC គឺជាអ្នកផលិតឧបករណ៍សេមីកុងដុយ क्टर ដ៏ធំបំផុតនិងឈានមុខគេមានទីតាំងនៅតៃវ៉ាន់ឧបករណ៍អេເລັກត្រូនិក ទំនើបទំនើបទូទាំងពិភពលោកនេះมันថាផលិតផលរបស់ក្រុមហ៊ុន Apple ឬគ្រឿងផ្សំបញ្ច័យកាវិជាបញ្ញាសិប្បនិមិត្តរបស់ Nvidia ជីដើមគឺសុទ្ធសឹងតែត្រូវការប្រើជាចាំបាច់នៅឧបករណ៍ semi conductor តូចល្អិតផលិតដោយក្រុមហ៊ុន TSMC របស់តៃវ៉ាន់ តាមវិខិតប្រកាសរបស់ខ្លួនចਿੰញផ្សាយនៅថ្ងៃពុទ្ធទី23តុលាក្រុមហ៊ុន TSMC បានអះអាងថាខ្លួនគឺជាក្រុមហ៊ុនដែលមានការទទួលខុសត្រូវក្នុងគោលបច្បាប់យ៉ាងម៉ត់ចត់ TSMC បញ្ជាក់ថាខ្លួនបានបញ្ឈប់ការផ្គត់ផ្គង់ឧបករណ៍សេមីកុងដុយទ័រទៅឲ្យក្រុមហ៊ុនចិន Huawei <laughs> តាំងតែពីខែកញ្ញាឆ្នាំ2020មកម្លេះដោយអនុលោមទៅតាមវិធានការទណ្ឌកម្មកំណត់ដោយរដ្ឋាភិបាលរបស់អាមេរិក នៅថ្ងៃប្រហ័សទី24តុលាក្រសួងសេដ្ឋកិច្ចតៃវ៉ាន់បានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ឲ្យដឹងថាក្រុមហ៊ុន TSMC ពិតជាបានជួលដំណឹងអំពីបញ្ហានេះមែនដោយมันប្រាប់ថាអតិថិជនដែលយកផលិតផល semi-conductor របស់ TSMC ទៅលក់បន្តឲ្យ Huawei នោះថាជាណោះណាក្រសួងសេដ្ឋកិច្ចតៃវ៉ាន់បានត្រឹមបញ្ជាក់ឲ្យដឹងថាអតិថិជននោះគឺជាអតិថិជនយូរឆ្នាំហើយធ្លាប់ទិញផលិតផលរបស់ TSMC តាំងតែពីមុនឆ្នាំ2020ម្លេះ ក៏គឺមុនមានវិធានការហាមខ្វាត់របស់អាមេរិកគូបញ្ជាក់ថាទីភ្នាក់ងារព័ត៌មាន Bloomberg បានផ្សាយកាលពីថ្ងៃអង្គារកន្លងទៅថាការិយាល័យស្រាវជ្រាវមួយមានទីតាំងនៅកាណាដាឈ្មោះ Tech Insight បានរកឃើញឧបករណ៍ Semi-conductor ទំនើបផលិតដោយក្រុមហ៊ុន Taiwan TSMC នៅក្នុងផលិតផលបន្ទះបញ្ញាសិបប៉ានិមិត្តរបស់ Huawei <laughs> តាក់ទងសູ່ព័ត៌មានដោយ Bloomberg ក្រុមហ៊ុន Huawei មិនបានបដិសេធអ្វីវែងឆ្ងាយទេគ្រាន់តែបានអះអាងថាគេបានឈប់ប្រើផលិតផលរបស់ TSMC តាំងតែពីឆ្នាំ2020មកម្លេះបន្ទាប់ពីក្រសួងពាណិជ្ជកម្មអាមេរិកបានចែងវិធានការហាមឃាត់សូមរំលឹកថាចាប់តាំងពីឆ្នាំ2019មករដ្ឋាភិបាលសហរដ្ឋអាមេរិកបានចែងវិធានការជាបន្តបន្ទាប់ហាមឃាត់មិនឲ្យក្រុមហ៊ុន Huawei របស់ចិនប្រើប្រាស់បច្ចេកវិទ្យាទំនើបដែលមានប្រភពចេញពីអាមេរិក តុលាកម្មដែល Washington អះអាងថាគឺដើម្បីរៀបរៀងក្រុមហ៊ុន Huawei យកបច្ចេកវិទ្យាអាមេរិកប្រើដើម្បីឆ្លົບយកការបម្រើដល់រដ្ឋអំណាចចិនក្រោយវិធានការតុលាកម្មទាំងនេះចិនបានចំណាយប្រាក់រាប់សិបពាន់លានដុល្លារដើម្បីអភិវឌ្ឍបច្ចេកវិទ្យាទំនើបរបស់ខ្លួនដោយខ្លួនឯងទូទាំងដូចជាក្នុងវិស័យផលិតបន្ទះឈីបនិងឧបករណ៍ semi-conductor ជាដើមគូកាត់សម្គាល់ដែលថាកាលពីឆ្នាំដើមមិញ Huawei បានជិញលក់ទូរស័ព្ទ Mate 60 Pro ដែលបំពាក់ដោយបន្ទះ Chip ដល់ដំណើប1តែផ្អែកតាមអ្នកជំនាញជាច្រើនគឺចិនមិនអាចផលិតបន្ទះ Chip ដល់ដំណើបនេះបានទេប្រសិនបើគ្មានជំនួយពីបច្ចេកវិទ្យាឬគ្រឿងផ្សំបច្ចេកវិទ្យាពីបរទេសប្រការនេះបានធ្វើឲ្យគេចោទសួរអំពីប្រសិទ្ធភាពនៃវិធានការនានារបស់អាមេរិកដែលចង់រៀបរៀងដល់ការរីកចម្រើននៃបច្ចេកវិទ្យារបស់ចិន